ជំរាបសួរគូយើងមកពីការិយាល័យសម្របសម្រួលប្រជាពលរដ្ឋកូនប្រុសអ្នកស្រីដឹងថាអ្នកស្រីលំអៀងទៅខាងកូនធွာសូមអ្នកស្រីមកការិយាល័យយើងរសៀលនេះបន្តិចមកចាសសក់ខ្ញុំដឹងហើយប្រធានវងលុយនេះមិនអាចឲ្យទៅអាមនុស្សក្រៅសាច់ឈាមនឹងទេនោះជាលុយសោធនរបស់ម៉ែខ្ញុំវាត្រូវតែត្រឡប់មកឈ្មោះត្រកូលលាវពួកខ្ញុំវិញលាវឈៀងម៉ែអញទៅតែនិយាយច្បាស់ណាស់មុននេះថាលុយនេះគាត់ជាអ្នកសម្រេចចិត្តឲ្យដោយស្ម័គ្រចិត្តហើយលុយនេះទៀតសោតក៏មានលិខិតបញ្ជាក់ត្រឹមត្រូវអស់ហើយដែរហើយម៉ែប្រកូលលុយនេះឲ្យបងគឺដើម្បីឲ្យជួយទុកដាក់បងមិនចាយទេផ្ដាសំបីមួយរៀលបងគ្រាន់តែមើលខុសត្រូវជំនួសគាត់ទេមើលខុសត្រូវជំនួសខ្មោចទៅជឿលុយធ្លាក់ដល់ដៃអញហើយនៅខ្ជាក់មកវិញទៀតអីហេងទោះឯងទៅរកនរណាជួយក៏ម៉ែមិនឲ្យលុយនេះទៅអញដែរព្រោះឥឡូវនេះអញមិនចេះរកស៊ីចិញ្ចឹមក្រពះដល់ញើសឈាមខ្លួនអញទេម៉ែអញច្បាស់ជាលំអៀងហ្មងមួយកំភ្លៀងនេះម៉ែវីដាស់ទឿនឯងពុកឯងស្លាប់ចោលតាំងពីតូចម៉ែខំចិញ្ចឹមឯងធំប៉ុណ្ណេះមិនមែនដើម្បីឲ្យឯងចេះតែពីលាតដៃសុំលុយម៉ែបង្កើតខ្លួនឯងទេវើយម៉ែហ៊ានវីខ្ញុំដោយសារតែវាហាហើយឯងម៉ែវីឯងព្រោះម៉ែស្រឡាញ់ឯងបើឯងពិតជាចេះគិតមែនសំបីតែបេះដូងក៏ម៉ែហ៊ានធ្វើឲ្យឯងដែរតែមើលខ្លួនឯងឥឡូវមើលព្រោះតែលុយសំបីតែគិតយកចុងក្រោយរបស់ម៉ែក៏ឯងមិនទុកអត់ដែរយាយចាស់នេះរ៉ាំងយ៉ាងបើនាងហ៊ានតែប្រាហឹង្សាទៀតខ្ញុំដឹងប៉ូលីសឥឡូវហើយហាងមួយនេះម៉ែឲ្យទៅបងដាច់ឈិនឯងគ្រប់គ្រងព្រោះគេជាមនុស្សម៉ឺងម៉ាត់ចាំដល់ពេលណាឯងចោលចរិតអាក្រក់នេះហើយរៀនធ្វើជាកូនល្អសិនទៅចាំយើងអង្គុយនិយាយគ្នាដោយសន្តិវិធីពីរឿងទ្រព្យសម្បត្តិដែលនៅសល់ចេះឆាន់តោះយើងទៅចេះឆាន់មួយជីវិតម៉ែនេះគ្រាន់តែចង់ឲ្យកូនមានសេចក្តីសុខទេទោះពេលនេះពួកវាអត់យល់ពីម៉ែក៏ម៉ែត្រូវតែទ្រាំអប់រំពួកវាដែរម៉ែខ្ញុំយល់ហែងគេគ្រាន់តែវង្វេងមួយឆាវទេថ្ងៃក្រោយគេមុខជានឹងយល់ហើយម៉ែខ្ញុំនិយាយលេងស្ដាប់ហើយពួកគណៈកម្មការនឹងក៏លំអៀងដែរចុះថ្ងៃក្រោយយើងគិតមិនទៅលុយ1.2 លាននឹងមិនថាយើងពិតជាមិនបានសំបី1 សេនមែន